បាទឥឡូវបងប្អូនយើងរៀនពីចាំជាភៀងពីបាត់បានត្រូវម្ដងអញ្ចឹងគ្រូអាចបង្ហើកាយបងសាក់ទឹកមើលតើពាក្យកាយមានអ្វីខ្លះបាទពាក្យកាយមានកអឯងHop.